อุกาสะเมยังพันเตวิสงระคันตายะเตสารเนนสหปัญจไสลานเยจามะตุเตยัมเปเมยังพันเตวิสงระคันตายะเตสารเนนสหปัญจไสลานเยจามะตาเตยัมเปเมยังพันเตวิสงระคันตายะเตสารเนนสหปัญจไสลานเยจามะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิ พุทธังสารนังเกจามิ ธัมมังสรณังกัจฉามิ ธัมมังสารนังเกจามิ สังฆังสรณังกัจฉามิ สังฆังสารนังเกจามิ ทุติยัมปิพุทธังสรณังกัจฉามิ ตุติยัมปิพุทธังสารนังเกจามิ ทุติยัมปิธัมมังสรณังกัจฉามิ ตุติยัมปิธัมมังสารนังเกจามิ ทุติยัมปิสังฆังสรณังกัจฉามิ ตุติยัมปิสังฆังสารนังเกจามิ ตติยัมปิพุทธังสรณังกัจฉามิ ตติยัมปิพุทธังสารนังเกจามิ ตติยัมปิธัมมังสรณังกัจฉามิ ตติยัมปิธัมมังสารนังเกจามิ ตติยัมปิสังฆังสรณังกัจฉามิ ตติยัมปิสังฆังสารนังเกจามิ ติสรณะกะหะนังนัตเถตัง อาเมะพันเต อนาติปตาเวรมณีสักขาปัตยังสมาธิเยมิ ปานาเตปาตาเวระเมณีสกขาปัตยังสมาติเยมิ อาตเนียเตียเนียเวรมณีสักขาปัตยังสมาธิเยมิ อาตเนียเตียเนียเวระเมณีสกขาปัตยังสมาติเยมิ กามเมสมัจฉาจาราเวรมณีสักขาปัตยังสมาธิเยมิ กาเมสมัจจาจาราเวระเมณีสกขาปัตยังสมาติเยมิ มุสาเวติเวรมณีสักขาปัตยังสมาธิเยมิ มุสาเวียเตียเวระเมณีสกขาปัตยังสมาติเยมิ โสราเมรยมัจจปมาตตหานาเวรมณีสักขาปัตยังสมาธิเยมิ โสราเมระยะมัจจปมาตทานาเว
เวรมณีสิกขาปะทังสมาติยามิ อิมานิปัญจสิกขาปะทังนิสาตุกังกัตถาปมาเตนะนะจักขัลังสมรเขตาเปง อาเมปันเต ไตเลนะโสขิตังยันเตสิเลนะภูกิสัมปติยสิเลนะนะพุตังยันติตัสมาสิลังวิสาทายเย สาธุสาธุสาธุปุถเทโยคาเลเตาตุสาวปุนทุขมาตุตังเมเมงทวามเมโยคาเลเตาตุสาวขมาตุตังเมเมงสังเกโยคาเลเตาตุสาวสังโฆขมาตุตังเมเมงสัมมันตาจักวาเลสอัตราเกจันโตเทวตาสัทธาแมงมุนิเรจสัสนันโตสักแกโมแกเตียงเทวดาเตียงลายขนองจักวาลเตียงลายโดยจุมวิญโสมันเจยมาประชุมគ្នាក្នុងទេនេចូលស្ដាប់នៅព្រះសត្វធម្មជាធម៌អាចឲ្យនៅសួរនឹងព្រះនិព្វានជាធម៌របស់ព្រះនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញឧកាសវិបតបដេពីហាយសពសម្បត្តិសតិយាសពតុខវិនាសាយប្រតាំងព្រុថមង្គលាំងវិបតបដេពីហាយសពសម្បត្តិសតិយាសពភយវិនាសាយប្រតាំងព្រុថមង្គលាំងវិបតបដេពីហាយសពសម្បត្តិសតិយាសពរោគវិនាសាយប្រតាំងព្រុថមង្គលាំងសូមព្រះករុណាទាំងឡាយចម្រើននៅព្រះបរិត្តដើម្បីជាជ័យមង្គលបញ្ជានៅវិបត្តិគឺសេចក្តីអន្តរាយដើម្បីញ៉ាំងនៅសម្បត្តិគ្រប់យ៉ាងដើម្បីញ៉ាំងទុក្ខសោករោគភ័យឲ្យវិនាសបាត់ទៅสเกกัมเมจรูปเปงกิริสิกขารตเดจันดลังเควิเมียนังจักเกียเมตรุวันกหันเกหวะธรรมให้เกตภูมิยจายันตุเตวิยจลทลวิสเมงปัญญาเกียตันทันดาสันเดเกยังมุนิวารวัจนังสาทวเมสนันตธรรมเมสวรรกาลังธรรมเมสวรรกาลังอายัมพตันตาธรรมเมสวรรกาลังอายัมแผ่ตันตันนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัพพะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตมาสัมพุทธัสสะพุทธังสรณังกัจฉามิสรณังกัจฉามิสังฆังสรณังกัจฉามิทุติยัมปิพุทธังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิสังฆังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิสัมพุทเถอันทเวสัญจตเวทสังสเกปัญจสัตตสหัสสานินามิยมิสรสาหังสัมพุทเถปัญจปัญญาสัญญจตุเวสติสหัสเกเตียงนินามิยมิสรสาหังสัมพุทเถนวันดรสเตอันเทจันตาไลสสา
หัสเก สเตสัตตสหัสา นินามิยามิสรสาหันเตสันธมมันจะสังขัญจาอันตเรนินามิยามิหังนมการา เพียวันนหันตวา สัมเปอปันตเวเนกาอันตรายาเปวินาสันโตอาเสสันโตวัมเมสตังเอกังสมัยามภกเวียเบียเรียนนสยังเอสปัตเนมิกติยัง ปัญจวิกยา ภิกขอามันเตเสตเวเมภิกขเวอันตาปัมปจิตเตนันเสวิตาเปีย กั ง ตเมตไวยอจายัง กามเมสุกัมมสุขาลิกาโนโยโกให้นอกก็มอปาทอนชนิกาอนริยาอนาตสังเหตาโยจายัง เตกลมัทาน โนโยโกตงข้าวอนริยาอนาตสังเหตาเอเตเตข้าวภิกขเวอุโพอันเต นปกรรมมา เจเมียปฏิปฏิยตถากตเนอภิสัมพุนเทียจาโคการนัยเนียนการนัยอุปสมา ไปเนียยสัม โพธิยนาเปียนเนียยสังวันตติกตมาจะสาภิกขเวมาเจเมียปฏิปฏิยตถากต อภิสัมปเทียจาโคการนัย เนียนการนัยอุปสมายาภัยเนียยสัมโพธิยนาเปียนเนียยสังวันตติยมวาริยาอัตถังกิกาวเมียงโกไสยไกแดง สัมมาตันเทสัม มาสังกัมปะสัมมาเวียจาสัมมากัมมันโตสัมมาอาจิโวสัมมาเวียเยโมสัมมา ตสัมมาสัมมา ทิยยังข่าวสาภิกขเวมาเชเมียปฏิปฏิยตถากตเนอภิสัมพุนเทียจาโคการนัยเนียน ตการนัยอุปสมายะอภัย เนียยสัมโพธิยนาเปียเนียยสังวาตติอิเตียงข้าวปนภิกขเวต้องขังอริยสัจจันเจียเตเปโตขัง จริยเปโตขับเชีย เตเปโตข้าวมารณังเปโตขังสาวขปรเตวโตกโตมโนสปายาสาเปโตขาอาเบเยสัมปโยโกต้องข้า พ ว เยให้บาปยกโต ต้องข้าวยามไปช้ำนลปฏิตามเวโตขันสังขัดเดนปัญจปาเตียนขันเทียโตข้าอิเตียงข้า ป ว นภิกขเว โตกสมุทโยอริยสัจจังเยียยันตนะหาปานาภวิกานันเดเรียกสหเกตาดดานดตราพินันนิเน ยะไทยตัง กามตนะหาภวตนะหาวิภวตนะหาอิเตียงข้าวปนภิกขเวโตกนิโรธโตอริยสัจจังโยตาสายเย ตนะหายะอาศัยสเวริย กเนโรธจากโกปะเดเนสโกมอนเตอนาลยาวอิเตียงข้าวปนภิกขเวโตกเนโรธเกียมิเน ปฏิย อริยสัจจังยเมวาริยาวอัตถังกิกาวเมียโกไสยไทยดังสัมมาตันเท สัมมาสังกัปปะ สัมมาเวียจาสัมมากัมมันตาสัมมาอาจิวสัมมาเวียเยโมสัมมาสติสัม มา สัมมาทิฏฐังตกหังอริยสัจจันได้แม่ภิกขเวปอมเปงสุชาของอุตตปาติเนียนนางอุตตปาติปัญญาอุตตปาติวัญเจียอุตตปาติอาโลกาอุตตปาติตังข้าวปณิตังตกหังอริยสัจจังปริญญัง
ปาริญญายันเตเมภิกขเวปอมเปอนันโนสเตสุธรรมเมสุจังของอุตตปา ติ ญ ญาณังอุตตปาติปัญ ญา ญา อุตตปาติเวนเจอุตตปาติอาลาวกาอุตตปาติตังเข้าปณิตันตคามปาริญญา สัจจังปริญญาตอน เตเมภิกขเวปอมเปอนันโนสเตสุธรรมเมสุจังของอุตตปาติญาณังอุตตปัง ปัญญาอุตตปา เทวันเจอุตตปาติอาลาวกาอุตตปาติตันตกสมุทโยอริยสัจจันเตเมภิกขเวปอมเป นันโนสเตสธรรมเม สุจังของอุตตปาติญาณังอุตตปาติปัญญาอุตตปาติวันเจอุตตปาติอาลาวกาอุตตปาติตังข้าปณิตันต กสมัตโย อริยสัจจังปหาตาปวันเดเมภิกขเวปอมเปอนันโนสเตสุธรรมเม อุตตปาติญาณัง อุตตปาติปัญญาอุตตปาติวันเจอุตตปาติอาลาวกาอุตตปาติตังข้าปณิตันตกสมุทโยอริยสัจจังปหานันเดเม ภิกขเวปอเป อนันโนสเตสุธรรมเมสุจังของอุตตปาติญาณังอุตตปาติปัญญาเจอุตตปาติอาลาวกาอุตตปาติเตียงตกนิมุต อริยสัจ จันเตเมภิกขเวปอมเปอนันโนสเตสุธรรมเมสุจังของอุตตปาติญาณัง อุตตปาติปัญญาอุตตปาติ ติวันเจอุตตปาติอาลาวกาอุตตปาติตังข้าปณิตันตกนิโรธโทอริยสัจจังสัจจิกาตาปวันเดเมภิกขเว เปอนันโนส ส เต เตสุธรรมเมสุจังของอุตตปาติญาณังอุตตปาติปัญญาอุตตปาติวันเจ อุตตปาติอาลาว กาอุตตปาติตังข้าปณิตันตกนิโรธโทอริยสัจจังสัจจิกตันเดเมภิกขเวปอมเป นันโนสเตสธรรมเม สุจังของอุตตปาติญาณังอุตตปาติปัญญาอุตตปาติวันเจอุตตปาติอาลาวกาอุตตปาติตันตกนิโรธเกียมิเน อริยสัจ จันเตเมภิกขเวปอมเปอนันโนสเตสุธรรมเมสุจังของอุตตปาติญาณังอุตตปาติปัญญาอุตตปัง อุตตปาติ ติอาลาวกาอุตตปาติตังข้าปณิตันตคเนโรตเกียมิเนปฏิปเตียอริยสัจจังเพียเวตามปวันเดเมภิ เวปอเปอนันโนสเต สุธรรมเมสุจังของอุตตปาติญาณังอุตตปาติปัญญาอุตตปาติวันเจอุตตปา ติอาลาวกา อุตตปาติตังข้าปณิตันตคเนโรธเกียมิเนปฏิปเตียอริยสัจจังเพียเวตันเดเมภิกขเวปอมเป นันโนสเตสธรรมเม สุจังของอุตตปาติญาณังอุตตปาติปัญญาอุตตปาติวันเจอุตตปาติอาลาวกาอุตตปาติเยวะไกวันจะเมภิกขเวเมเจโสเอวะเตปะเรวะตันเวียตสาการัญยถาโพตัญเยนะเตสนังนะสวิสเทงอาหาเสง เบียหังเพกเวสเตวะเกโลเกสมาระเกสพระมเกสา สมณพระมณียปัจจาย ยสเตวมโนสายานโนตรังสัมมาสัมโพธังอภิสัมโพธโตปัจจิญญาสัญญาตาจะเข้าเมภิกขเวอิเมสจโต โสอริยสัจจะ โสเอวะเตปะเรวะตันเวียตสาการัง ยถา
เยนเตสนังสวิโสทังอาหาเสอัฏฐาหังเพกเวสเตวะเกโลเกสมาระเกสปรามเกสั สม ง ณพราหมณ์ยา ปัจเจยสเตวมโนสายานโนตรังสัมมาสัมพุทธังอภิสัมพุทโธปัจจญาสัญญานันจะปะเดเมเตสนัง กตปาติอากาปา เมวิโมเตยมันตัญญาเจตนาเทเตียนิปุนาภว เต ง จเมบอ อาตมเนียปัญจวกิยภิกขเพกเวตาเพียสิตังอภินันตันได้มาสมันจะปารวัยเยการณาสมังพัญญเมียนเนอายาสมาตา ดัญญาสบิริจังเบตามเมล ลามทอมไม่จากของอุตปาติยังกันจะสมุทัยธรรมแมงสาปวตังเวรตธรรมมันได้บวันตเตจะเพกเวตาธรรมจากเกภูมิเตเวียสัน ตมโนสาเว สองเอตามเพกวตาเปียเรียนนสยังไอสปัตเนมิกเตียเยอนนตารันธรรมจากกัมภวันเตตังอปริวัตยัง สมณนเวียพราหมณ์ นเวียเตวะนเวียเมียเรนเวียพระมุนีเวียเตนะเจเวียโลกาสมันเตภูมิยนังเตเวียนังสัตยัง สันวา จา จัง ตมหาเรียชิกาเต เตเวียสันมโนสาเวสัญจตมหาเรียจิกานังเตเวียนังสัตยังสันวาตาวตังสาเตเวียสัน ตมโนสาเวสันตาวตัง สานังเตเวียนังสันตังสันวาเยี่ยมเมียเตเวียสันตมโนสาเวสังเยี่ยมเมียนังเตเวียนังสันตัง สันวัง เตเวียสันตมโนสาเวสังตสิตานังเตเวียนังสันตังสันวานัมเมียนรตัยเตเวียสัน ตมโนสาเว สองนามเมียนรตัยนางเตเวียนางสัตยานสัตวาปารณามิตวสวัตัยเตเวียสันตมโนสาเวสองปารณา เมตวสวัตไตนางเต เตเวียนางสัตยานสัตวาพระมกายิกาเตเวียสัตมโนสาเวสองเอตัมภะกวตาเพียเรียนสยังไอสปัตเนมิกเตียเย อนนตารังธรรมจากกัม ปวันเตตังอปริวันเตยังสมณเณนเวียพระมุนเณนเวียเตเวนเวียเมียเรนเวียพระมุนีเวียเต จะเวียโลก กัสมันเตเตหัตเตนกันเนนเตนะโมเตนะเยวะพระมโลกาสัง โตอาภกาเชอายัญ จเตสสหาไสโลกเทียนโตสังกัมเบสัมเบกัมเบสัมเบเวทิยาปมานาเจ้าลาเราเอาเพียสาวโลกเกปั ตระหา ง เสอัตกัม มาเตเวียนันเตเวียนเปียวันเตอัตระขาวเพียกเวียอุเทียนนางอุเทียนเนเสอัญญาสวัตโพเก้าดัญโยอัญญาสวัตโพ ตัญโยเตเตหตัง อายาสมันตาเก้าดัญญาสัญญาเก้าดัญโยตเววันเนียมังอาไสเตยันตนิมัดดังอาวแมงกแลนจะโยจามเนียปา สกุณาสสันตปาปะกะหันโต โตสปินังอาการดามปเดียนเพียเวนธรรมเมียนเพียเวนสังเขียนเพียเวนวินาสมันตตกหาปัตตัง พยา ปันตาจนะพยาสาวกามปันตาจเนสาวกาหันตุสัมเปเปปานินาวเอตาวตาจามเหสัมปตยามปุญญสัม ปฏิสัพเพเตเวียน นะโมตันตสัพพะสัมปติสติยะเตียนนันจะตันตสัตยะยะไสแหลงเรียงขันตสัมปติยะเพียวันเนียเปริกาหัน เกชันตเตวตาก ตาสัมเปโพธิ
ยพลังปันดาปัจเจกานันจะยามพลังอรหันตานัง จเตจ นรกามวันเทียเมสาเปสาเปตยัญญาขมาเอกเรียเจียระสวรรค์นา ทวะปะเพียสาตัง ดานามาสามิหารสวรรค์นามปัตวะปะเพียสันตยัญจกนดาวิหารมุรัตตัญเยเปรมนาเวตกุสัง ธรรมเมตตมะ นะโมเตจะมาปาลยันตนะมาตะพนเทียนังนะมาตะโพธิยะนะโมวิมลตานังนะโมวิโมติยะ มาสาบาราตังกาท วามโมโรเวียสนกาปเยเตจะยังเทวมโนสานัญญโยหันตปาราจิตตัง รเสนา อภิกันดาสมันตาเวทสยโยเนียกันเดเมตตาทันทานาวันเทงสัตวาในจากขมาพเวียง เวสังสารันตา เติมประจากของเวสาวทยิปาริยาปันนาทิสาวทานังให้ตาจะสุขายจะปน เกจังเวสาวเท เถิด ต ว่าปาราตอนตามเพียรนำแม่เหจะยวนเตาบุธิยโมเลสักชานังนอนเทวัน ตโนเอวันทวัง เวจโยหาเวจยาสิจยมยังกะเลปาราจิตปาลังเกไสเสตปาวิปาวคะเรอภิเสกเกสาปปัน เทียนังอากาปาตา ปมาตุตุสุญญาคาตังสมยังกะเลสบเพียตังสหอนทิตังสขันหาสมหตาจะสยดแทมพระมจาเรสปัตยาขินัง กายกรรมังเบียจาก กรรมังปัตยาขินังปัตยาขินังมโนกรรมังปณิทิเตปัตยาขินังปัตยาขินัง กาทวาน นลปะตะเทปัตยาขิเนกวัตุสัพพมังกะเลงเรียกันโดสัมปเทวตาสัพพพุทธิยง เพียเวนสติย สาวไทยบวันเตปวัตุสัพพมังกะเลงเรียกันโดสัมปเทวตาสัพพธรรมียนเพียเวนสติยสาวไทยบวันเตปวัตุสัพ ป พ เมียงกัลยังรักขัน โดสัมปเทวตาสัพพสังฆยานเพียเวนสติยสาวไทยบวันเต สาธุสาธุสาธุอดตะเมียงเกณเนวันเตอังปานเตเปียงสงเวรันตะมังปนเตโยกะเลเตาตุเสากรรมตุตังเมียเมียงอดตะเมียงเกณเนวันเตอังธรรมัญจตุวิเตอังเวรังธรรมเมโยตุสาวธรรมโมกรรมตุตังเมียเมียงอดตะเมียงเกณเนวันเตอังตะมังสังเคโยกะเลเตาตุสาวสังโฆขมะโตตังแม่แมงสมจุนก็สายจอมปัวแต่ดาลเมียตาไปตาคนครูไปเจียเยจามพรำปีสันดานจีดอนจีตารวในใดนาลุไม่ใจใจตานสมจุนเมียพอลก็สาดการสมทรงทานพรตกยมสมปรารถนาใส่จะเวียจาตาเตะข้างมองสมเมียนปัญญาสมฉลองพรต้องดาลนาเปลี่ยนนองเตเวียกันตัวในเวทยงสาเปโลกรรมเยสัตตาอาระเอตุกะเมียนยังพอจันนังสามเปละพันตะเมเมเจตสาเตសូមអនុមោទនាបាទញោមយកផ្កាពីកត្រកមកដាក់ខាងមុខ
ក្រែព្រះអង្គសម្ដែងពធទេសនាបាទមើលស្រស់ផ្កាយើងដូរថ្មីបាទបាត់មកច្រែងទៀតចឹងនៅក្នុងវេលាឱកាសនេះខ្ញុំព្រះករុណាក៏សូមអរតនានិមន្តព្រះគុណម្ចាស់ដែលត្រូវសម្ដែងនៃប្រធមទេសនានៅក្នុងប្រជុំបិណ្ឌនៅក្នុងថ្ងៃនេះសូមអរតនានិមន្តគុណញោមគេភេទជានោះបាទអញ្ចឹងនៅក្នុងពេលឱកាសនេះសូមលោកយាយលោកតាញាតិញោមទាំងអស់មេត្តាសង្រួមកាយវាចាចិត្តឲ្យស្ងៀមស្ងាត់ទាំងអស់គ្នាដើម្បីត្រង់ត្រាប់ស្ដាប់នៅប្រធមទេសនាយកអានិសង្សឲ្យបានគ្រប់គ្នាសាធុអនុមោទនាត្រង់ត្រាប់ស្ដាប់នៃព្រះធម៌ទេសនាយកអានិសង្សឲ្យបានគ្រប់គ្នាសូមអនុមោទនាចឹងនៅក្នុងពេលឱកាសនេះដែរសូមអញ្ជើញឧបាសិកាមនសេងរនដើម្បីមករតនីព្រំព្រះអង្គសម្ដែងធម៌ទេសនាបាទសូមគ្រប់អញ្ជើញដែរបើបានស្ដាំទេសនាបញ្ញាខ្លាំងលើមន្តសំព្រះដ៏មានបុណ្យត្រង់និមន្តប្រទេសនាប្រសាទបំបានសោកទាំងរីរោគរូបតណាងងឹតប្រែច្រាំងថ្លាកើតបញ្ញាពេលយល់ត្រៃលោកគង់ត្រៃលៀងសង្សារចាំងវលមិនដល់អង្គវិជាជាឬគល់ជាបង្ចៃនៃសង្ខារនាំសត្វឲ្យសើសើលែងលួងនៅក្នុង
môn cả rệt rôm hôm chồm chôm hai ninh xòm pra ông pra sra srang đặng xăm bơ chăm long sạch buông từ cành trời tràn nập pin đi so ma nam mô tần nia sa đam nơi thoa mà tiên tiên đo prasa chiêng tiên tiếng buông som a nam mô tần nia som a nam mô tần nia sa đam nơi thoa mà rùa rùa đo prasa chiêng rùa tiếng buông som a nam mô tần nia som a nam mô tần niaទទួលយកនៅបញ្ញាជាសមាទិដ្ឋិឲ្យបានគ្រប់គ្នាសូមអនុមោទនាបាត់កូតឲ្យខ្ញុំណាកូនបើគេចឹងការសំដែងទៅក្រែងលោមិនសមមិនគប់ព្រះហឫទ័យញាតិញោមយ៉ាងណាគុណម្ចាស់យ៉ាងណានោះក៏សូមអធិស្ឋានក្រែងការសំដែងទៅនឹងមិនបានក្បោះក្បាយតាមការចេះចាំមានប្រមាណតិចផ្លេចកាន់តែច្រើនចាស់ហើយផ្លេចឲ្យខ្ញុំណាចឹងមុននឹងលើកយកប្រធមយកមកសម្ដែងចែកជូនញាតិញោមពុទ្ធបរិស័ទណាបានសិក្សារៀនសូត្រក៏សូមនមស្ការចំពោះគុណបរតនត្រ័យមានព្រះពុទ្ធរតន៍បឋមរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងនៅលើលោកនិងសូមនមស្ការចំពោះបដិជគុណតាព្រមទាំងអវសោគ្រប់ព្រះអង្គដោយសេចក្តីស្រឡាញ់កោតក្រែងនិងសូមធ្វើការរាប់អានដល់ញាតិញោមទាំងអស់ដែលមកពីភ្នំពេញនៅផងណាមកតាមបណ្ដាភូមិនៅក្នុងខេត្តកំពង់ឆ្នាំងយើងនេះផងជាពិសេសញាតិញោមនៅក្នុងភូមិកំពង់អុសយើងនេះទាំងមូលណា15ថ្ងៃណាក៏វេនដែរណាសូមសរសើរសូមត្រេកអរនឹងកុសលចេតនារបស់ញាតិញោមណាដែលបានខ្នាក់ខ្នែងក្នុងកិច្ចការងារបុណ្យកុសលចឹងថ្ងៃនេះនឹងលើកយកនៅពធត្រង់ចំណុចណាមកសម្ដែងទេហើយញាតិញោមចង់អាត្មាសម្ដែងពីអីញោមបើលោកម្ចាស់ក៏ព្រះអង្គសម្ដែងសត្វប្រេតនឹងក៏អស់អីដូចច្រើនណាញោមស្ដាប់ថ្ងៃណាក៏ប្រេតដែរណាមានច្រើនអញ្ចឹងញោមចង់ស្ដាប់ពីអីញោមហើយបើមង្គល38ប្រការក៏ញោមស្ដាប់ទាំងសូត្រមន្តក៏សូត្រទាំងក្រោយបារាភវសូត្រហ្នឹងក៏សូត្រ15ថ្ងៃហ្នឹងគឺកម្រខានណាហើយវិន័យទាំង12ហ្នឹងក៏សូត្រដែរជាមួយលោកអាចារ្យសុវណ្ណហ្នឹងគឺតាំងពីម៉ោង4ហ្នឹងគឺខ្វាយទៅពេញខេត្តនឹងបរោះនឹងគេជេរឬក៏យ៉ាងម៉េចទេតែសូត្រព្រោះយើងចេតនាយើងជាកុសលណាយើងទោះបីគេជេរយើងយ៉ាងណាគេជារឿងផុសគេតែយើងតាំងចិត្ត
ថាជាកុសលទោះបីជាគេបន្ទុះគេយ៉ាងណាក៏នៅតែជាកុសលដែរសំខាន់កុំឲ្យតែចិត្តជាអកុសលចេញពីខ្លួនយើងមែនទេញោមបើនេះជាសច្ចធម៌ហើយចង់លើកអំពីប្រយោជន៍ណាព្រះអង្គសម្ដែងពីវិន័យទាំង12ហ្នឹងក៏ដើម្បីប្រយោជន៍មង្គលសោត38ហ្នឹងក៏ដើម្បីប្រយោជន៍ដល់ទេវតានិងមនុស្សទាំងឡាយនឹងសិតតែជាប្រយោជន៍អញ្ចឹងប្រយោជន៍ព្រះអង្គសម្ដែងប្រយោជន៍ហ្នឹងមាន3ចំណុចណាទី1ប្រយោជន៍អីប្រយោជន៍បច្ចុប្បន្នញោមរស់នៅទេបច្ចុប្បន្ននេះនៅគេហៅថាទិដ្ឋធម្មិកដ្ឋប្រយោជន៍បច្ចុប្បន្នហើយមួយទៀតហ្នឹងគឺប្រយោជន៍បរលោកការសម្បារាយិកដ្ឋប្រយោជន៍នឹងប្រយោជន៍បរលោកគឺលោកដតីទៀតផុតពីលោកយ៉ាងនេះទៅកាន់លោកមួយទៀតហ្នឹងគេហៅថាបរលោកហើយគេថាស្លាប់ពីជាតិនេះទៅកើតលោកមួយទៀតណាហើយទី3នោះគេថាបរមត្ថប្រយោជន៍ហ្នឹងគឺសំដៅដល់ព្រះនិព្វានចឹងខ្ញុំស្ដាប់បានទេ3ហ្នឹងស្ដាប់បានប៉ុន្តែអីទៅប្រយោជន៍បច្ចុប្បន្នហើយមានចំណុចគេទៀតណាទិដ្ឋធម្មិកដ្ឋប្រយោជន៍ហ្នឹងវាមានចំណុចតូចទៀតព្រះអង្គសម្ដែងថាមាន4ទៀតមាន4ទៀតប្រយោជន៍បច្ចុប្បន្នហ្នឹងទី1ឧទ្ធានសម្បទាមិនញោមគឺប្រឹងប្រែងរកស៊ីចិញ្ចឹមជីវិតមែនទេញោមអត់ប្រឹងញោមស្រួលរស់ហេមិនដាដេកមកអាហារមកឯងមិនដែលញោមដេកទៅថវិកាមាសប្រាក់ចូលមកទ្រព្យសម្បត្តិហូរចូលទេតើតែញាតិញោមនឹងឯងប្រឹងប្រែងណាហ្នឹងទី1ទី2អរកសម្បទាមានន័យថាដែលយើងប្រឹងប្រែងរកមកវាបានទ្រព្យសម្បត្តិមិនថាតិចក្តីច្រើនក្តីយើងធ្វើម៉េចយើងទៅរក្សាទុកដាក់មិនមែនចូល1000អស់2000ទេញោមរកបានមួយថ្ងៃ10000ញោមត្រូវសល់យ៉ាងតិចណាក៏ត្រឹមតែ5000ឯដែរមែនទេអូមិនមែនចូល10000អស់ទាំង10000ទេមែនទេញោមភ្នំពេញអូនឹងចំណុចទី2ហើយចំណុចទី3នោះកល្យាណមិត្តតាកល្យាណមិត្តតាមានថាការសែបគុកមិត្តល្អនៅក្នុងមង្គលសោតក៏ព្រះអង្គសម្ដែងដែរនៅដូចគាថាទី1ញោមណាអសេវនាចពាលានងឃើញទេការមិនសែបគុកនៅបុគ្គលពាលតែព្រះអង្គសម្ដែងសែបគុកនៅបុគ្គលជាបណ្ឌិតឃើញទេអញ្ចឹងក្នុងចំណុចទី3នេះគឺការសែបគុកមិត្តល្អមិត្តល្អនឹងមានសន្តានច្រើនពាក្យថាមិត្តល្អញាតិញោមដឹងហ្នឹងដូចឪពុកម្ដាយនឹងកូនអញ្ចឹងសួរថាឪពុកម្ដាយចង់ឲ្យកូនវិនាសទេអត់ទេទោះបីជាកូននឹងវាធ្វើអំពើមិនគប្បីយ៉ាងណាប៉ុន្តែទឹកចិត្តម្ដាយទោះបីជាជេរស្ដីវាយអីបន្តិចបន្តួចប៉ុន្តែ
ចង់ឲ្យកូននឹងល្អណាអញ្ចឹងកូននឹងចាត់ទុកថាម្ដាយនឹងជាមិត្តដែរជាមិត្តល្អអត់ចោលកូននឹងទេណាអត់ចោលកូននឹងទេអញ្ចឹងមិត្តដូចជាអ្នកដតីក្រៅពីពុកម្ដាយប៉ុន្តែបើមិត្តនោះណែនាំយើងដឹកនាំយើងឲ្យដើរតែផ្លូវល្អណាដឹកនាំយើងឲ្យរស់ស៊ីណានៅការងារទាំងឡាយដែលនាំមកប្រយោជន៍ណាមិនមានទោសបីអីហ្នឹងមិត្តល្អណាមិនមែនមិត្តផ្លមទេណាមួយមិត្តផ្លមមិត្តផ្លមមិនញោមចិត្តជាទេវទត្តមាត់ជាទេវតាមានទេញោមមានទេមានណាហើយមិនដឹងថាចិត្តគេជាទេវទត្តមាត់គេជាទេវតាឧទាហរណ៍ញោមបើដែលគេមកខ្ចីលុយគេមកដល់គេមកខ្ចីលុយយើងតើគេច្រត់ចកេះជេរយើងឬក៏គេមកអោនមកគេលួងលោមមែនទេញោមអើយអ្នកអើយខ្ញុំដោះតល់មិនរួចទេមានទៅណាទៅហៅអ្នកខាងនោះក៏អត់អ្នកខាងនេះក៏អត់ណាចឹងនៅសល់តែអ្នកមួយហ្នឹងខ្ញុំដឹងទៅណាទៀតទេណាធ្វើម៉េចឲ្យតែបាននិយាយវាផ្អែមជាងបបរគ្រប់គ្រឿងយើងព្រឹកមិញទៀតណាហ្នឹងផ្អែមណាណាហើយដល់ពើបានមកមួយខែកន្លងផុតទៅ2ខែកន្លងផុតទៅយ៉ាងម៉េចញោមអ្នកឯណែចេះតែគេមិនលក់បក់មិនលហើយហើយសន្យាថាតែមួយខែទេវានឹងឲ្យវិញណាចុះនេះដល់តែ2ខែហើយមិនក៏មិនឃើញដំណឹងណាខលទៅក៏មិនលើកឆាតទៅក៏មិនចូលទៅដល់មុខផ្ទះទ្វារហ្នឹងក៏វិបត្តិយ៉ាងម៉េចញោមនឹងចង់បង្ហាញថាចិត្តជាទេវទត្តមាត់ជាទេវតាហើយយើងឃើញបានតាមណាគឺតាមរយៈទង្វើនឹងឯងកាយវិការហ្នឹងឃើញទេដូចជាមិនចង់ជួបណែបិទទ្វារផ្ទះអីចឹងទៅហើយឆ្លើយតបមកហ្នឹងគឺគំរោះគំរើយថាងបើគេមានគេសងហ្នឹងណាមិនបាច់ចាំមកអីញឹកញាប់ទេនេះចង់និយាយពីការរាប់អានមិត្តល្អណាមិនមែនមិត្តផ្លមទេមិត្តផ្លមធ្វើម៉េចឲ្យតែបានណាញោមនៅពីតូចដូចតែគ្នាដែរហ្នឹងអាថ្មហ្នឹងបើថាចង់បានអីពីមិត្តភ័ក្ដិស៊ីហ្នឹងស្ករគ្រាប់អីក៏ដោយតាមគេឡើងឲ្យតែកាច់ឲ្យបន្តិចមករួចហើយតែគេមិនឲ្យថាអញឈប់លេងជាមួយតែពេលហ្នឹងផ្លមឯណាមិនចង់នេះទេចង់រាប់អានមិត្តអីទេឲ្យមិនឲ្យតែបានហ្នឹងចំណុចទី3ហើយចំណុចទី4នោះគឺសមជីវតាការចិញ្ចឹមជីវិតឲ្យប្រពៃឲ្យប្រសើរឲ្យស្របឲ្យសមល្មមនឹងជីវភាពរបស់យើងណាឲ្យសមល្មមដូចញោមมันមានណាស់ណាទេមែនទេតែញោមនៅតែឆ្លៀតណាជួបជុំគ្នាធ្វើបន់ធ្វើកុសលណានឹកឃើញថាអ្វីទាំងអស់នៅលើโลกនេះវាមិនអាចទីពឹងបានជាអមតៈនោះទេអញ្ចឹងមានតែបន់កុសលទេដែលយើងអាចយកទៅបានណាយើងសន្មតថាយើងអញ្ចឹងចុះបើយើងនៅឯចងោអញ្ចឹងហើយប៉ុន្តែបើតាមធម៌នោះវាគ្មានអីវាគ្រាន់តែជាធាតុទេណាវាគ្រាន់តែជា
ទឹកដីភ្លើងខ្យល់តែប៉ុណ្្នឹងឯងតែអស់ទៅវាទៅហើយតែនេះសន្នយើងសន្មត់ថាយើងចឹងចាស់ដើម្បីឲ្យងាយក្នុងការដែលយើងនឹងឯងសិក្សារៀនសូត្រនឹងអញ្ចឹងបានថាសមជីវតានឹងមិនមែនថាខ្លួនយើងជាអ្នកក្រខ្សត់សម្បត្តិហើយយើងប្រាថ្នាធំអាហ្នឹងក៏វិបាកដែរណាយើងកើតក្នុងតកូលដែលវាក្រខ្សត់ហើយយើងចង់បានជាស្ដេចក៏វាមិនកើតដែរណាយើងមានទ្រព្យសម្បត្តិល្មមនឹងទិញម៉ូតូបានហើយយើងទៅចង់ទិញយន្តហោះទិញបានដែរអត់បានទេអញ្ចឹងមានថាឲ្យវាសមល្មមទៅតាមកម្លាំងទ្រព្យសម្បត្តិរបស់យើងណានេះជាប្រយោជន៍បច្ចុប្បន្នគេហៅថាទិដ្ឋធម្មិកដ្ឋប្រយោជន៍យល់ទេញោមព្រោះនឹងប្រយោជន៍ទី1ប្រយោជន៍បច្ចុប្បន្នហើយញាតិញោមខំធ្វើនេះកងការមហាកុសលសពថ្ងៃនេះណាតាំងពីឋានៈណាធ្វើទានរក្សាសិលហ្នឹងគឺដើម្បីអីញោមដើម្បីអីដើម្បីទៅកាន់បរលោកនឹងឯងមែនទេញោមនឹកឃើញថាកូនក្តីស្វាមីក្តីថាស្វាមីហ្មងទៅព្រោះអីភាគច្រើនឃើញតែញោមឧបាសិកាទេហើយញោមឧបាសកឃើញមានតិចតួចចឹងឲ្យភាគរយទៅញោមឧបាសិកាច្រើនជាមេត្តានៃពិភពលោកទាំងមូលអូសំបីតាព្រះសម្មាសម្ពុទ្ធក៏កាត់ចេញពីមេត្តាដែរអត់ដែលកាត់ចេញពីបិតាទេមែនទេអូអញ្ចឹងដែលយើងខំធ្វើសពថ្ងៃនេះនឹកឃើញថាពើដែលខ្លួនលាចាកពីលោកនេះទៅមានតែបុណ្យកុសលទេបុណ្យកុសលនឹងឯងគឺសម្រាប់ទៅកាន់បរលោកនឹងគេហៅថាសម្បារាយិកដ្ឋប្រយោជន៍ប្រយោជន៍ទៅកាន់លោកខាងនាយណាមាន4ដែរទី1សទ្ធាខ្ញុំស្គាល់សទ្ធាសទ្ធាជឿលើអ្នកតាអត់ទេជឿលើគ្រូទាយជឿលើលឺសពជឿលើគ្រូនេះជឿលើគ្រូនោះអញ្ចឹងដែលថាសទ្ធាជឿនេះគឺជឿទៅលើកម្មផលណាសទ្ធាហ្នឹងគឺសទ្ធាដែលប្រកបទៅដោយបញ្ញាណានឹងសទ្ធាតែបើយើងមានសទ្ធាដូចជាញោមមកនេះចិត្តចតងថ្វាយបង្គំព្រះបដិមាណាព្រះពោធិព្រឹក្សព្រះសរីរកធាតុនេះណាប្រសងនេះតើញោមគិតយ៉ាងម៉េចដែរញោមគិតយ៉ាងម៉េចពាក្យចាស់គេថាម៉េចពាក្យបុរាណថាម៉េចថ្វាយបង្គំម៉េចប្រពុតប្រយ័ត្នប៉ះស៊ីម៉ងថ្វាយបង្គំលោកសង្ឃប្រយ័ត្នប៉ះកូនអ្នកស្រុកណាតែញោមមិនបានមានសទ្ធាមុតមមអត់ជឿកម្មផលទេមកតែចំមកណាមាត់ជាជីបអូចធុប5តសៃនឹងជីបអូចក្នុងតំណងនោះនៅនោះមើលតំណងបកែដែលនៅខ្ទមប៉ុណ្ណឹងហើយញោមគាត់អត់ចង់ល្អទេគាត់ចង់នៅតែប៉ុណ្្នឹងឯងហើយចុះញោមចេះចង់ល្អហើយគាត់នៅតែប៉ុណ្្នឹងមិនមែនទេ
គឺយើងត្រូវតែមានសទ្ធាឲ្យច្បាស់លាស់ណាតែចោគ្រូនេះបកកែទៅដកសិនទៅសូតដកបានឆ្អឹងបានដេចគោលអីណាមិនមែនថាញោមទេអាត្មានិយាយអស់ទៅនិយាយអាត្មានោះក៏ចឹងដែរទាំងពូអីទាំងអស់នោះនិយាយបញ្យល់យ៉ាងម៉េចគាត់បាយចុះបាយឡើងមកដដែលសិតតែអូគ្រូនេះចេះចុះទៅចឹងទៅនិយាយដើមនិយាយតាមមីក្រូលឺមកខេតហ្មងបងប្អូននៅក្នុងខេតលឺទៅប្រាប់យាយក៏ប្រាប់ទៅនេះតាមឡាយឯងយាយឃើញហើយពូអីក៏កំពុងមើលដែរដោយសារចិត្តយើងវាចុះខ្សោយចិត្តយើងអត់មមទាំនៅក្នុងសទ្ធារបស់យើងណាកាលណាយើងមានបញ្ហាអីបន្តិចបន្តួចយើងចាប់ផ្ដើមតូតុនណាចិត្តអកុសលហ្នឹងចូលមកដល់ចូលមកមិនភ័យខ្លាចអូអញថ្ងៃមុនថាឲ្យអ្នកនេះរៀងជ្រុលមាត់បន្តិចអញសង្ស័យថាហ្នឹងឯងធ្វើអញណែអត់ជឿកម្មផលគឺមុខទៅអញ្ចឹងហើយថាអូខ្ញុំចូលសមាធិហ្នឹង20ឆ្នាំហើយឬសូតែ20ឆ្នាំញាក់សាច់គិតទៅការសិក្សាវិញខ្លាំងណាខ្ញុំណាតែចង់ក្រោយលេងធូកមកក្តាប់ទៅចិត្តចតងដដែលណាប្រយ័ត្នណាញោមណាប្រយ័ត្ននេះជាសច្ចភាពសច្ចធម៌ហើយមិនក៏អាត្មាចេះថាលើកមកអញ្ចឹងសំដែងអញ្ចឹងថាទួនាទីអាត្មាអញ្ចឹងនឹងឯងណាមើលអាត្មាមិនបួសមិនសំដែងរឿងពិតអីអញ្ចឹងឲ្យមិនញោមមើលព្រះអង្គដេះដៀលអំពើទាំងអស់ហ្នឹងវាមិនជាប្រយោជន៍វានាំទុកនាំភ័យឲ្យកើតនរកកើតប្រែតហើយបើអាត្មាមិនប្រាប់ញោមឲ្យដឹងហើយធ្វើម៉េចហើយយើងអ្នកកាន់ពុទ្ធសាសនាទាំងអស់ណាត្រូវស្គាល់វិកម្មផលឲ្យច្បាស់លាស់ណានឹងសទ្ធាដូចថ្វាយបង្គំអីចឹងនឹកឃើញដល់អីគេដល់គុណនោះរបស់ព្រះសម្មាសម្ពុទ្ធដែលជួយស្រេចស្រង់សពសត្វនោះមានលោកអាចារ្យតែងតែសូត្រហើយមានករណាគុណវិសុទ្ធិគុណអីហ្នឹងហើយនឹកឃើញដល់ការត្រាស់ដឹងណាសទ្ធាណាជឿលើការត្រាស់ដឹងណាតថាពោធិសទ្ធាការត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងណាដែលព្រះអង្គធ្វើទុក្ខរកិរិយាសពខុបកាលមិនបានត្រាស់ដឹងក៏វិលមកឆាន់នៅចង្ហាន់វិញរហូតមានកម្លាំងមាំមួនមានសុខភាពល្អយ៉ាងម៉េចញោមបញ្ញាហ្នឹងវាមានណាវាអត់វិលអត់អីចឹងទៅគិតអីចឹងទៅវាស្រួលតែបើយើងញោមសាក់អត់អាហារត្រឹមតែ3ថ្ងៃចុះមិនបាច់ចាំដល់មួយអាទិត្យទេញោមសាក់មកមិនវិលហ្នឹងណាចឹងបានព្រះអង្គសម្ដែងថាម៉េចសัพពេសត្តាអាហារដ្ឋតិកាណាសត្វទាំងឡាយរស់បានអាស្រ័យអាហារអញ្ចឹងគឺបច្ច័យ4ហ្នឹងណាបើញោមអត់មានបច្ច័យ4ញោមនៅមិនណានៅអត់កើតទេញោមហងៃបំពាក់បំពន់ណាមែនទេមានអាក្រៅផងមានអាក្នុងផងបៀកផងបិទផងមែនទេមើលថារៀងភ្នែករៀងធ្លាក់តិចទៅឲ្យគេទាញដេតិចទៅមើលថារៀងយាតងណាកាត់ចាញ់ដេឯងតិចទៅមើលថាកៅអៅនេះមើលទៅមិនសមទេក៏
កាត់ឲ្យរឹបចឹងទៅមើលតែស្បែកយើងក្រៀមបៀឯងលេបៀអីហ្នឹងឲ្យឃើញលងអីចឹងទៅអាហ្នឹងការបំពាក់បំពន់ណារូបរាងកាយយើងហ្នឹងណាគឺបច្ច័យ4ហ្នឹងឯងពោះសត្វទាំងឡាយហ្នឹងត្រូវការអញ្ចឹងប៉ុន្តែញាតិញោមកុំភ្លេចបំពាក់បំពន់អាហារផ្លូវចិត្តណែសំខាន់ណាអត់ហាមឃាត់ទេអាហារផ្លូវកាយតែអាហារដែលសំខាន់ដែលយើងត្រូវបំពាក់បំពន់នោះគឺអាហារផ្លូវចិត្តណាអាហារផ្លូវចិត្តនឹងសំខាន់ណាស់ដូចញោមកំពុងតែសិក្សានៅព្រះពុទ្ធវចនៈហ្នឹងដើម្បីសិក្សាអប់រំចិត្តហ្នឹងកាយវិចារចិត្តហ្នឹងចិត្តហ្នឹងសំខាន់ណាស់ព្រះអង្គសម្ដែងថាម៉េចណដ្ឋិសន្តិបរੰសុខੰពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយណាសួរសុខញោមបំពាក់បំពន់រាងកាយយ៉ាងម៉េចបណ្ដៃញោមឃ្លានញោមឈឺមែនទេអត់ស្ងប់ទេញោមថាងសក់អាយលាកពាក់ស្អាតសដប់ផ្ទះសំបែងនៅវិឡាខ្ពស់ធំស្កឹមស្កៃឡានទំនើបណាប៉ុន្តែក៏មានដេកជុំខ្លះដែរមែនទេក៏ញោមមើលតាមបណ្ដាញសង្គមទៅឃើញច្រើនណាស់ចឹងបានថាសំខាន់គឺយើងបំពាក់បំពន់អាហារផ្លូវចិត្តតាមការសិក្សានៅព្រះធម៌នៅព្រះពុទ្ធវចនៈដែលព្រះអង្គទ្រង់ត្រាស់សម្ដែងណាមានរហូតទៅដល់ប្រមាណ 84000 បឋមខណ្ឌដែលមានព្រះវិន័យមានព្រះសូត្រមានព្រះអភិធម្មណាមិនដល់ណាញោមដល់សទ្ធាណាមែនទេអូណានឹងចង់និយាយពីសទ្ធាឲ្យមមតមកុំឲ្យឆ្វេងឆ្វាចញោមណាតែឆ្វេងឆ្វាចទៅហើយនឹងទៅណាទេទៅណាញោមទៅទុគតិមានអីនរកប្រេតអសុរកាយដេរឆានអត់បានមកសុគតិទេអត់បានមកមនុស្សទេអត់បានមកទេវតា6ជាន់ហ្នឹងទេណាតែប្រហែលហ្នឹងទៅជើង4ឆ្កុយណាញ៉ៃដូចប្រេតដូចលោកសំដែងងាកមិញអញ្ចឹងខ្លួនជាពស់ណាអ្នកខ្លះក៏មានមាត់ប៉ិនមជុលទៅអ្នកខ្លះក៏ភ្នែកប៉ិនផ្លែដូងទៅស្រែកណាគ្រប់ការគ្រប់វេលាអញ្ចឹងទៅអាហ្នឹងបាយភូមិខ្ញុំណានោះដាក់មួយនេះដល់ឋានណោចង់ដល់ព្រំហើយមើលទៅនេះជាច្បាប់ធម្មជាតិណាយ៉ាងកេញសមុទយៈធម្មੰណាសពន្តាំងនិរតធម្មន្តិណាធម្មជាតិណាកើតមកហើយធម្មជាតិនោះមកតែរលត់ទៅវិញហើយមែនទេញោមអូអញ្ចឹងតាមានសំឡេងវាគង់តែបាត់សំឡេងទេហើយគាត់ថាមិញហ្នឹងបាត់អស់ហើយដឹងអីញោមដល់ណាមិញដល់សទ្ធាហើយមិញគាត់ថាសទ្ធាកុំឲ្យវាឆ្វេងឆ្វាយណាកុំឲ្យអាសាទៅចតិតចតងពេកណាមើលធ្លាប់ចតិតចតងហើយក៏កាត់បន្ថយវិញទៅណាញោមណាបើថាឈឺទេណោពេទ្យដេជោនោះក៏មានការម៉ែតនោះក៏មាន
ពេទ្យអង្គឌួងពេទ្យអីមកកកនេះយើងមិនឈឺទៅអុចធូបអីណាបាត់ឈឺទេមែនទេញោមអត់ទទួលស្គាល់ទៀតដូចយាយអាត្មាអញ្ចឹងទៅពេទ្យនេះគេឲ្យថ្នាំមក10ថ្ងៃទៅពេទ្យនោះគេឲ្យមក10ថ្ងៃណាដល់ពើគាត់ពិសាថ្នាំហ្នឹងទៅដល់ពើដបងហ្នឹងវាមិនតាន់ជ្រាបអីនោះដល់ពើគាត់ពិសាភាសាទៅគេហៅថានៅរៀងឈឺអីតិចតិចអញ្ចឹងណាចាប់ផ្ដើមទៅគ្រូឯណាដល់ពើទៅវាចំអាថ្នាំយើងហ្នឹងវាឲ្យប្រសិទ្ធភាពទៅវាឈឺតើគ្រូនោះគេទៅវាជួនហ្នឹងតាគ្រូគេហ្នឹងប្រកែអាថ្នាំលេបណែចិត្តអស់ណែ4 10ថ្ងៃហ្នឹងมันប្រងគិតទេនេះប្រយ័ត្នណាញោមណាអ្នកខ្លះឈឺមុំទៅដល់គេដាក់ថែមបដ យកបើខ្លួនឯងទៅឲ្យគេឆ្កឹះឆ្កៀលហើយមិនគេឆ្កៀលថែមហ្នឹងទៅហើយឈឺអញ្ចឹងទៅណាតែឈឺហើយជាប់ហើយគេថាតែធ្លាប់ឲ្យរបស់ឆ្ងាញ់ហូបហើយតែអត់របស់ឆ្ងាញ់មិនញោមដឹងតែខឹងហើយអត់បានទេអញ្ចឹងកុំត្រឡប់ញោមណាកុំត្រឡប់ក្បាលជ្រូកកុំត្រឡប់អីណាក៏ពិតលោកតានោះគេថាការនៅកូនសិស្សហ្នឹងក៏អាសាបានដែរអាត្មានោះមន់អីនោះมันផ្លេចអីទេមានថាជូនបន់កុសលហ្នឹងមានអីក្រៅពីបន់កុសលទេអនុមោទនាទៅតំណងហាញពីសទ្ធាហើយផុតពីសទ្ធាមកគឺសិលណាញោមមួយថ្ងៃឃើញសមាទានសិលមែនទេណាដើម្បីអីដើម្បីបរលោកសិលចាគៈញោមថ្ងៃបរិច្ចាគបរិច្ចាគមែនទេញោមណាបន្តិចបន្តួចក៏ដោយប៉ុន្តែការបរិច្ចាគនោះត្រូវតែលះឲ្យដាច់ឲ្យបាត់កុំឲ្យលះដោយការជាប់ជំពាក់ចង់និយាយថាយើងលះកុំឲ្យគិតអំពីគេហៅថាការតបស្នងណាកុំគិតពីការតបស្នងហើយហាងខំធ្វើទានណាបរិច្ចាគទ្រព្យសម្បត្តិច្រើនណាដើរឲ្យអ្នកដែលក្រខ្សត់ណាថ្វាយទានដល់ភិក្ខុសង្ឃច្រើនធ្វើកសាងពហិកសាងកុដិសាលាចាក់ដីណាស្រាប់តែគ្រោះថ្នាក់ចរាចរណ៍បន្ទោសທາງបរិច្ចាគមកក៏គោកហេតុអីក៏បន់មិនព្រមជួយនេះទៀមទាការតបស្នងនឹងអត់បានទេការបរិច្ចាគនោះគឺទោះបានផលក៏បានតិចដែរអញ្ចឹងណាអត់បានពេញលេញទេហើយចុងក្រោយនោះគឺបញ្ញាហើយធ្វើម៉េចបានមានបញ្ញាកាលពីការញោមស្ដាប់ហ្នឹងក៏មានបញ្ញាដែរមែនទេសតមយៈបញ្ញាកាលពីការស្ដាប់ដែលគេចងក្រងអីសុចេបុលិអីញោមហ៎សុចេបុលិណាសុហ្នឹងគឺស្ដាប់ចឹងទៅចេគិតស្ដាប់ឲ្យគិតពិចារណាណាបុហ្នឹងគឺបច្ឆាមានថាឲ្យយើងនឹងឯងសាកសួរសំណួរលិហ្នឹងគឺកត់ត្រាទុកណាស្ដាប់ហើយគិតហើយសួរហើយកត់ត្រាទុកបានកើតបញ្ញាមិនមែនកណាប្រគិនឡានដែលគុណមួយគ្រឿងមកឲ្យកើតមានបញ្ញាមិនមានឡានទៅកើតបញ្ញាព្រមព្រមរៀនសូត្រទៅកើតបញ្ញាអីមកពីការឲ្យរបស់អញ្ចឹងណាដោយកូនទាំងឡាយអញ្ចឹងមានបញ្ញាលុះត្រាតែឪពុកម្ដាយហ្នឹងឲ្យកូនទៅរៀនសូត្រឲ្យកូនទៅចូលសាលាឲ្យកូនទៅនៅក្រមបង្គាប់លោកគ្រូនេះលោកគ្រូនោះបង្ហាត់បង្រៀនបានកូនហ្នឹងវាចេះមានបញ្ញាចេះដឹងខុសត្រូវមិនមែនបងថវិកា
ឲ្យសាលានេះមួយឆ្នាំរាប់ម៉ឺនរាប់ពាន់ដើម្បីឲ្យកូនមានបញ្ញាតែអត់ឲ្យកូនទៅសាលាទៅរៀនប៉ុណ្ណឹងមិនមានបញ្ញាអញ្ចឹងបានថាព្រះអង្គថាបញ្ញាកើតពីការស្ដាប់ណាការគិតការសួរនិងការកត់ត្រាទុកនេះកើតបញ្ញាញោមហួសពីយល់ហើយព្រោះអីញោមមិនកើតក្រោយអាត្មាណាញោមកើតមុនអាត្មាណានឹងស្រាលប៉ុណ្ណឹងនឹងប្រយោជន៍ប្រលោកប្រយោជន៍ចុងក្រោយនោះគេហៅថាបរមត្ថប្រយោជន៍ព្រះនិព្វានហ្នឹងគឺផុតទុក្ខអាចផុតទុក្ខបានយ៉ាងម៉េចញោមតើតែយើងនឹងឯងដឹងពីផ្លូវដែលរំលត់ទុក្ខមែនទេបានទៅកាន់ព្រះនិព្វានបានដោយញោមដោយព្រះអង្គសម្ដែងធម្មទេសនាដំបូងគឺសម្ដែងនៅធម្មចក្រកបវត្តនសូត្រឃើញទេញោមឲ្យគិតមើលមានទុក្ខមែនទេអូតមកសមុទយៈនិរោធគាមនីទៀតឃើញទេទីមួយសម្គាល់ថាទុក្ខសិនឲ្យយើងកំណត់ដឹងទុក្ខណាកំណត់ដឹងទុក្ខនឹងដោយបញ្ញាហើយញោមឯងដឹងថាទុក្ខនឹងមានប្រមាណទុក្ខទាំង12ដែលយើងសូត្រប្រែមើលជាតិនោះជាតិទុក្ខចរិយទុក្ខជាធិទុក្ខមរណៈទុក្ខណាបរិវេតទុក្ខអេណាទុក្ខទុក្ខមានសោមនស្សទុក្ខទោមនស្សទុក្ខណាមានជាតិមកនេះក៏ជាទុក្ខឃើញទេមានចរិយាក៏ជាទុក្ខជាធិក៏ជាទុក្ខមរណៈក៏ជាទុក្ខឃើញទេការខ្សឹបខ្សួរនឹងក៏ជាទុក្ខណាក្រៀមក្រំនឹងក៏ជាទុក្ខណាជួបប្រទះរបស់ដែលមិនជាទីស្រឡាញ់នឹងក៏ជាទុក្ខប្រាត់ប្រាស់របស់ដែលជាទីស្រឡាញ់ពេញចិត្តក៏ជាទុក្ខប្រាថ្នាចង់បានវត្ថុអីមួយមិនបាននៅវត្ថុនោះក៏ជាទុក្ខឃើញទេបានព្រះអង្គសម្ដែងបំព្រួញមកគឺឧបាទានខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះជាទុក្ខយល់ទេញោមហើយក៏ចេះតែនេះទៅប៉ុន្តែតតែញោមព្យាយាមដែរណាតើព្យាយាមគិតពិចារណាត្រេះរិះដែរបានអាចទៅរៀងជ្រៅហើយណាតើញោមរៀនអភិធម្មហ្នឹងគ្រាន់បានចូលតែបើញោមដែលអត់ហ្នឹងគ្រាន់តែយើងសម្រាយជាសម្រាយចឹងទៅណាហើយព្រះអង្គថាកំណត់ដឹងទៅដោយបញ្ញាអញ្ចឹងបានថាព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយចក្ខុកើតឡើងហើយញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានដឹងបានឮយ៉ាងនេះថានេះឃើញទេបានឮថាយ៉ាងម៉េចឮថាទាំងអស់ហ្នឹងវាជាទុក្ខហើយព្រះអង្គក៏កំណត់ដឹងដោយបញ្ញានេះញោមឲ្យសូត្រប្រែធម្មចក្រមើលញោមចេះប្រែធម្មចក្រសូត្រហើយដូចព្រះអង្គសម្ដែងផ្លូវអមខាងពីរជាផ្លូវដល់លិមួកផ្លូវអាក្រក់ហ្នឹងមិនទី1កាមសកលកានយោគោនេះមានថាការត្រេកតាអាលធ្វើខ្លួនឲ្យជាប់ជំពាក់ក្នុងកាមដោយកាមទាំងឡាយណាឃើញទេផ្លូវហ្នឹងមិនល្អទេណាវាជាប់ជំពាក់ទាំងអស់ទាំងកូនទាំងចៅទាំងនិយាយចំទៅនៅលើលោកនេះគឺជាប់ទាំងអស់នឹងព្រះអង្គថាជាផ្លូវមិនល្អហើយផ្លូវមួយទៀតអត្តកលមដ្ឋានយោគោ
ធ្វើខ្លួនឲ្យលំបាកដោយព្រះអង្គធ្វើទុក្ខរកិរិយាអស់ប្រមាណ6ព្រះវស្សាយមើលរាងកាយឡើងស្គមកាលណាធ្វើអញ្ចឹងអត់បានទេដោយនៅសម័យឥឡូវក៏មានដែរអាចែលសាសនាចែលមានថាឥឡូវដូចជាមានគេស្លៀកប៉ឹងពីមុនអត់ទេគឺស្រាតអាណូលហ្មងណាស្រាតអាណូលអញ្ចឹងគេថាគេធ្វើខ្លួនឲ្យលំបាកទៅមុជទឹកគង្គាអង្គថ្ងៃអង្គអីដើម្បីឲ្យអស់កិលេសណែឲ្យរួចចាក់ទុកព្រះអង្គថាផ្លូវហ្នឹងជាផ្លូវថោកទាបផ្លូវមិនល្អនេះអញ្ចឹងបានព្រះអង្គសម្ដែងរហូតមកដល់ណាផ្លូវដែលរួចចាក់ទុកគឺអដ្ឋង្គិកមៈទាំង8នេះណាមានសមាទិដ្ឋិសមាសង្កប្បោសមាវាចាសមាកមន្តោសមាអាជីវោសមាវាយាមោសមាសតិសមាសមាធិចឹងក្រោយល្អតម្កល់ចិត្តឲ្យនឹងណាឲ្យនឹងយ៉ាត់ចេញយ៉ាត់ណាគេដាក់បន្តិចមកទុកសិលមួយឡែកសិនណាអត់ទេណាញោមយើងខន្តិបរមង្គតបោតេតក្ខាណាគឺការអត់ធន់នេះប្រសើរណាស់អាចបុគ្គលដែលអាចដឹកនាំគេបានបុគ្គលដែលជាប្រធានគេបានគឺបុគ្គលនឹងតើតែចេះអត់ធន់បើខ្វះការអត់ធន់ទេมันអាចដឹកនាំគេបានទេសំបីក្នុងគ្រួសារញោមក៏មែនដែរមែនទេញោមអូបើញោមប៉ះដៃយកដៃប៉ះជើងយកជើងប៉ះមាត់ដាក់មាត់គឺមកតែឆេះទល់ហើយនេះត្រូវតែយល់ដឹងទាំងអស់គ្នាអូនឹងប្រយោជន៍ចុងក្រោយមិញហ្នឹងគឺបញ្ញាអញ្ចឹងនឹងប្រយោជន៍3ទី1ប្រយោជន៍បច្ចុប្បន្នទិដ្ឋធម្មិកដ្ឋប្រយោជន៍មាន4តមកទៀតណាសម្បារាយិកដ្ឋប្រយោជន៍មាន4ហើយនឹងចុងក្រោយនេះគឺបរមត្តប្រយោជន៍ណាវាមានចូលទៅដល់ទុក្ខអរិយសាស្ត្រទុក្ខសមុទយអរិយសាស្ត្រនិរោធសាស្ត្រហ្នឹងនិរោធគាមនីបដិបទាយ៉ាងទៅក៏អាហ្នឹងអស់3ហ្នឹងហើយមិនអីញោមគិតបញ្ចប់ត្រឹមហ្នឹងហ៎ប្រយោជន៍3ហ្នឹងបានប៉ុន្មានហើយនេះមិនទាន់បានម៉ោងផងហ្នឹងទៅបាន40អីឥឡូវនេះទៀតញោមណានិយាយពីទានមានប៉ុន្មានញោមថាទី1គឺអមិសទានទី2គឺធម្មទានអមិសទានសំដៅលើអីសំដៅទៅលើបច្ច័យ4បច្ច័យ4មានកអាវញោមហ្នឹងក៏ជាបច្ច័យដែរឃើញទេនោះទឹកញោមភាសាហ្នឹងក៏បច្ច័យដែរឃើញទេវាមានចៃវរៈបច្ច័យបណ្ឌបាតបច្ច័យណាវាមានសេនាសនៈបច្ច័យកលៀនភិសច្ចៈបច្ច័យហ្នឹងគេហៅថាបច្ច័យ4ណាមិនលុយទេណាបច្ច័យ4បច្ច័យណាបច្ច័យជាគ្រឿងអាស្រ័យញោមអត់មានបច្ច័យហ្នឹងមិនការញោមមកទោសញោមដើរទៅអត់សម្លៀកបំពាក់អីកើតដែរអត់កើតទេញោមរស់នៅអត់ភាសាបាយកើតដែរអត់កើតទេញោមរស់នៅអត់មានផ្ទះសំបែងទីលំនៅនៅកើតដែរអត់កើតទេញោមអត់ថ្នាំកែរោគអត់អីកើតដែរបើអាហ្នឹងគេហៅថាបច្ច័យបច្ច័យ4ហ្នឹងហើយប្រសងបើអត់បច្ច័យ4ហ្នឹងក៏អត់កើតដែរគង់មិនកើតអត់មានកត់គង់នៅកើតដែរអត់មានចង្ហាន់នៅកើតដែរបើអញ្ចឹងតើពឹងលើញាតិញោមហ្នឹងហើយបើដែលខំនោះទៅបិណ្ឌបាតតាមមុខផ្ទះលោកអាចារ្យអីហ្នឹងសពដងហ្នឹងដើម្បីអីដើម្បីតែញ៉ាំងជីវតិន្ទ្រីហ្នឹងឲ្យប្រព្រឹត្តទៅនឹងឯងហ្នឹងនិយាយពីទានអមិសទានធម្មទាននេះកំពុងតែបរិយាយនេះចាត់ទុកថាជាធម្មទានអញ្ចឹងមកថាទាននៅក្នុងព្រះវិន័យមិនហ្នឹង
បច្ច័យ4ហ្នឹងគឺទានក្នុងព្រះវិន័យហើយក្នុងព្រះវិន័យញោមមាន4មានចៃវរៈទានបណ្ឌបាតទានសេនាសនៈទានកលៀនភិសជ្ជៈទាន4ហ្នឹងទានក្នុងព្រះវិន័យទាននៅក្នុងបសោតញោមណាដឹងទេមានប៉ុន្មានញោមដឹងជួយប្រាប់គ្នាមកមានតែខាតអីទាននៅក្នុងបសោតមាន10ណាតែប្រសងតែងតែសូត្រអានងបានងវត្តអងយានងមេលាកន្ធងវិលេបណងសៃយាបសថាងបទី3យ៉ាងនោះឃើញទេទានវត្ថុទាំងឡាយ10យ៉ាងហ្នឹងទានក្នុងបសោតណាទានក្នុងព្រះអភិធម្មមាន6ណាមានអីញោមរូបសំឡេងក្លិនរសផតភៈនិងធម្មអារម្មណ៍នឹងជាទានណាអញ្ចឹងទានសរុបនៅក្នុងវិន័យក្នុងបសោតក្នុងព្រះអភិធម្មសរុបទៅប្រមាណញោម4និង10 14 14និង6ប៉ុន្មាន20នេះជាទានតែចាំញោមឯងសិក្សាទៀតទៅណាអាត្មាចេះបានប៉ុណ្ណាអាត្មាក៏ពោលប្រាប់បញ្យល់ញោមបានប៉ុណ្ណឹងអញ្ចឹងការលើកនៅពធយកមកសម្ដែងចែកជូនញាតិញោមបានជាប្រយោជន៍ជាចំណេះដឹងសម្ប័យជីវិតណាក្នុងមួយគណៈពេលខ្លីនេះមុននឹងយើងបែកគ្នាណាចឹងក៏មានតែពោជ័យពធអីនឹងឯងដើម្បីឲ្យញាតិញោមបានជាប្រយោជន៍ណារួចផុតចាកទុក្ខទាំងអស់គ្នានឹងការសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះតែមុននឹងបញ្ចប់ក៏សូមលើកនៅកងការមហាកុសលដែលកើតអំពីការសម្ដែងនៅពធមានឧទ្ទិសជូនទៅដល់ពពួកញាតិណាក្នុងសង្សារវដ្តណាជាពិសេសវរៈកងទ័ពណាទាំងមេបញ្ជាការក្តីជាកូនចៅក្តីបានអនុមោទនានៅបុណ្យកុសលនេះបានទៅកើតនៅទីមិនសមគួរយ៉ាងណានោះក៏សូមអនុមោទនាយកបុណ្យយកកុសលអំពីអាត្មាភាពនៅក្នុងវេលាឱកាសនេះឲ្យបានរួចផុតចាកទុក្ខណាកំបីអខានឡើយអនុមោទនីហើយមួយយ៉ាងទៀតក៏សូមជូនបុណ្យកុសលដល់ញាតិញោមផងដែរសូមឲ្យញាតិញោមមានណាអាយុណាមានវណ្ណៈមានពណ៌សម្បល់ណាមានពលៈកម្លាំងណាសូមឲ្យមានកម្លាំងកាន់តែមមតមណាញោមណាកុំឲ្យមួយថ្ងៃចេះថាតិចព្យាយាមបើឈឺរោពេទ្យញោមណាបើនឹងមានអីទេញោមណាសូមឲ្យញោមជួបតែសេចក្តីសុខសេចក្តីចម្រើនតរៀងទៅអនុមោទនីសាធុពោចប់ហើយសាធុសាធុសាធុឧត្តមង្គេនវន្តេអង្គបន្តពាំងសង្វរន្តមង្គបន្តេយោកលេតោទោសោពុន្ធោធម្មតតាំងមមង្គឧត្តមង្គេនវន្តេអង្គធម្មញ្ចតុវេតាំងវរង្គកលេតោទោសោធម្មោខមតតាំងមមង្គឧត្តមង្គេនវន្តេអង្គសង្ឃញ្ចតុវិធោសង្ឃេយោកលេតោទោសោសង្ឃោខមតតាំងមមង្គហៅឡូបើចាំស្ដាប់ឈ្មោះទៀតណា
បាទដាក់ឈ្មោះដែលចូលបូជាពធទេសនាយកបញ្ញាមានរីឈ្មោះដូចតទៅនេះទៀតឧបាសិកានូសខន 10000 រៀលឧបាសកមកតារបាសិកាសុខធី